ធនត្រាដេតឆេះឆ្នាំ2019នេះណាឆ្នាំ2019បងប្អូនដេតឆេះទេចឹងលើខ្ញុំម្ចាស់គេថាដេតចេះលើខ្ញុំសាកដេមើលសិនបងប្អូន2019បងប្អូនស្អាតចេះតែបើដេអត់ឆេះលើចាំមើលសិនកៅហើយដាក់មើលយ៉ាងណាបងប្អូនអត់ឆេះទេដល់ទៀតបងប្អូនអត់ធនត្រាមួយនេះ 5.7 អានេះfuse លេង25នេះជា field pump fuse អានេះជា field pump relay ហ្នឹងខ្ញុំស្វបហើយវានៅតែ turn over អត់ឆេះអញ្ចឹងឥឡូវខ្ញុំ check មើល code វាវិញខ្ញុំចង់ដឹងថាវាមាន code អីបងប្អូនឥឡូវខ្ញុំដាក់2019 next แล้วខ្ញុំដាក់មើល code សិន code វាចេញច្រើនបងប្អូនវាចេញ field cat evap air o2 sensor atr egr ចឹង code វាច្រើនតែបញ្ហាប្រហែល field pump អញ្ចឹងខ្ញុំនឹង check មើលសិនបងប្អូនឥឡូវយើងចង់ដឹងថាមកពី field pump ឬអត់ spray អានឹងតិចទៅបងប្អូនដើម្បី clean វាហើយសាកបច្ចេកមើលវាឆេះបន្តិចអត់បងប្អូនចឹងបងប្អូនឥឡូវខ្ញុំ check មើល fuse relay ខ្សែភ្លើងអីអស់ហើយចឹងវានៅតែអ្វីល្អយើងចង់ដឹងថា field pump ហ្នឹងវា bad ឬក៏មិន bad វាខូចឬក៏មិនខូចនេះជាសាំងបងប្អូនឬក៏ spray starter តែខ្ញុំអត់មានអានេះគ្រាន់តែ throttle cleaner ទេអានេះខ្ញុំ spray សាំងហើយសាកបច្ចេកមើលវាឆេះអត់បងប្អូនឥឡូវខ្ញុំ spray សាំងតិចល្មមនេះកុំ spray ច្រើនពេកបងប្អូនឡើយសាកសិនចឹងឥឡូវខ្ញុំ spray សាំងទៅវាឆេះឥឡូវ spray សាំងទៅវាឆេះបងប្អូននេះខ្ញុំ spray សាំងរៀងច្រើនតិចចាំមើលវាឆេះបានយូរបងប្អូនតែកុំច្រើនពេកវាអាចឆ្លក់បងប្អូនLet me know when you want me to. Yeah. Okay. Ukraine now. Right now? Yeah. Spray នេះទៅវាឆេះ Yeah. ចឹងខ្ញុំសូមអរគុណបងប្អូនដែលមើលវីដេអូខ្ញុំអំពីរថយន្ត Toyota Tundra ដីអត់ឆេះចឹងមកពី Field Pump ចឹងជួបគ្នាវីដេអូក្រោយទៀតបងប្អូនអរគុណច្រើនជម្រាបលា